មសូតនិងម៉ាស៊ីនសាំងហ៊ីណូតាឧបករណ៍$50ដុល្លារសហរដ្ឋអាមេរិកហើយក្រុមហ៊ុនម៉ាស៊ីនមសូតនិងម៉ាស៊ីនសាំងហ៊ីណូតាឧបករណ៍ហ៊ីកោ2 $50ដុល្លារសហរដ្ឋអាមេរិកដែរសូមអរគុណហើយនៅក្នុងការប្រកួតបន្តទៀតនៃការប្រកួតមួយមួយសិនអត់បាក់កោបានទេលោកបានមិនដែរសម្រាប់វងណយវងណយទៅបានជ្រើសរើសឲ្យទៅប្រកួតនៅបារាំងអីយយដល់ក្រៅមានលឿនតែរំចង់ដូចជាមិនទាន់តក់លហល់ដែរទេបាទតែព្រោះថាមេរៀនពីមុនមេរៀនមានប្រទេសបាទព្រោះបានបង្រៀនថាតក់លហល់ពេកចូលទៅអាចចូលស្រងវិញបាទបណ្ដាអត់អីទេគាត់ជួយជើងអត់ត្រូវល្អសម្រាប់តែរំចង់មួយដៃសងទៅវិញដែរអត់អីទេមួយមួយសិនឡោកតាក្រោមកែងចាប់ប្រកងចាប់អស់បែងព្រួលហើយឃើញណាបែងព្រួលអឡអ្នកដាក់ពលមានបន្តិចបែងជើងគូប្រកួតអត់អីទេថ្ងៃនេះបើកែរំចង់ឈ្នះកែរំចង់លុបភាពអាម៉ាស់តែខ្លួនបានចាញ់ពីគូជាប់គ្នានឹងនៅខ្សែក្បាត់តែបើចាញ់អស់ទាំងខ្សែក្បាត់ហើយក៏សងសឹកវងណយអត់បានដំណាច់ទៀតក្លៅមួយមួយសិនអត់ទៅឡងដោយបត់ជើងក្រោមកណាប់ដៃមួយពីរញាប់ញាប់សម្រាប់វងណយការរំចង់គាត់ជើងក្រោមវងណយដកខ្លួនផុតបន្តិចហើយផ្ញើជូនបងប្អូនជាប្រវត្តិទូទាំងប្រទេសរាជធានីកម្ពុជាកោះណាកាយតាចូលសំណុកអីយយឲ្យមួយកាយទៅវិញដែរសម្រាប់ការរំចង់បាទគឺអត់អាចប្រហែសដូចគ្នាចូលមួយមួយទៀតតែចូលឆ្លងហើយមិនតាមគាត់អាយយដល់ក្រោមតែចូលបន្តមួយជើងចាប់រុញកែងមួយល្អណាស់របស់កែងចង់អត់អីទេទៅគុំមួយទៀតរបស់រចង់ក៏ណ້ອຍដល់ចូលកែងសងទៅវិញដែរកែងភ្លាមភ្លាមឆ្លងឡើយចូលឡើងបាទទីកំឡុងមកយ៉ាងបងណយបាទទូបន្តិចទៅហើយហើយចូលតាមមកទាំងនេះចូលចូលបន្តទៀតលើជើងមួយពីរបាទទីកំឡុងឲ្យកែងផុតទូចូលលឿនលឿនទៅដល់កែងចង់កែងចង់អត់នៅទំនេរទេចោលចាប់ទឹកទី1ទី1គូទី5ដែលជាគូឯកទឹកទី2បាទគូឯកគូទី5ទឹកទី2បង្គោលក្រហមកែរំចំគូធៀវវឹងណយបាទតាមចំណេះរបស់វឹងណយអត់ហ៊ានទេអត់ឃើញថាអត់ឃើញនិយាយទៅអត់បញ្ញាប់ទៅណាអត់ស្ដោទេជាក់ចិត្តមួយមួយសិនកែស្ដាំខោវឹងណយទៅទៅស្ដាំវឹងណយកែស្ដាំកែរំចំសងអោគ្នាអោគ្នាជឹងបាទលោកកញ្ញាកណ្ដាលលោកទីនរិទ្ធបបែកអរគុណដល់ខាងផលិតថ្មីសេរ៉ាមិចនៅសំណង់12ហូបថាដល់120ដុល្លារបងទៅឡោញ៉ាទុំចង់តតស្ដាំទៅងើយតតស្ដាំខែមកទៀតតឆ្វេងសងវិញកែរំចំទេសនិកជនហូហូបាទហូដល់កៃចាប់តាមកែស្ដាំមកហើយបាទគ្នាបាទកែនៅបានទេកាលកូននឹងពីកែច្បាស់ដូចគ្នាបាទមកមកហើយតែកាលកោរពីយ៉ាងម៉េចហើយបាទមានទៅមានមកគាត់ជើងក្រោមរបស់រំចង់ក៏ឡើយជាយើងក៏ដកដែរថាវានឹងចូលបានល្អប្រហែលនេះទេរំងយជប់ជប់តែចូលកែងមួយអីអើយកែងបាត់ថ្មីមិននេះល្អមែនទេតែចូលចូលបន្តគាត់ជើងក្រោមបាទតែទី2ក៏បានដំណើរការបានព្រៃឆ្ងាយដែរមកកែងផោះក្រោយនេះអត់អីទេប្រកួតកែឆ្វេង
យឺតបន្តិចមកចូលបន្តទៀតបាទប្រកួតបន្តទៀតបាទនេះរូបហើយសម្លាញ់តែប្រកួតបន្តទៀតអាយអើយចូលលៀនតោះចូលយ៉ាងម៉េចហើយអត់អីទេអាយអើយយ៉ាងម៉េចយ៉ាងម៉េចកែរូបចង់ហាក់ដូចជាខឹងបន្តិចហើយអត់ចាំមកមកដល់កន្លែងកោទាំងពីរអីហើយចាប់ទឹកទីពីរចឹងក្រៅគូទី5ដែលជាគូឯកទឹកទី3បាទនេះរូបភាពយឺតយឺតបាទនៅក្នុងពេជ្រទី2មាញ់មាញ់បាទទីកែងបាទរបស់កន្លែងកោក្នុងណយមួយនេះហើយតោះណាចាប់គុំមកដល់ភាពបាទចុកចូលហោះរបស់បងណយគាត់ឆ្វេងកែរំចង់ថែមជើងឆ្វេងមួយទៀតឆ្វេងបងណយវាដងខ្លួនអាហើយហើយបងណយបៃមាត់ហើយហោឈាមបាទលំនួនបងណយយកស្នាមរបួសណាបាទតកាមជើងបាត់តែកាច់ចង់ខុសបងណយបាទទឹកទី3នេះការរំចោចលោកកោវាយលើហើយនៅខ្ញុំទៅដែរសម្រាប់បងណយខ្ញុំមកសិតទៅឈៀបតែរំចង់ចូលអត់ចូលដូចគ្នាបាទប្រើមាញ់មិញនេះគឺឃើញថាបន្សល់ឲ្យបងណយបែកគាត់បាទអត់ឯងបងណយតែរំចង់ប្រើតិចនិចតក់ថយហើយតក់ថយមួយមួយបងណយដើរចូលសម្រាប់ទៅលើគុំគួររបស់គេបាទវាជិះទៅតាមបងណយមានស្នាមបាយដែរបងណយមិនហើយបាទយ៉ាងមិនចេះនៅដល់កំឡុងដដែលឃើញថាអ្នកគ្រប់គ្រងច្រើនមែនតែថ្ងៃនេះបាទយ៉ាងមិនហើយបងណយអត់ដួលបាត់ទៅហើយយ៉ាងមិនដែរចង់ក៏មិនសម្រុកទៅបានទេអើយបងខាងតែអភ័យទោសបងដែរបាទគឺការថាអធិប្បាយមិនត្រូវតាមរូបភាពប្រហែលទេដោយសារខ្ញុំឃើញនេះបាទអ្នកគ្រប់គ្រងក៏ឈរទាំងអស់បាទបងខាងតែអភ័យទោសបាទគាត់ព្រមអ្នកគាត់អើយបងមកអីលើយចាប់ទីចាប់ទីមកគន់នៅអង្គធម្មការគរធម្មប្រមុនសេងហេនាំចូលរដ្ឋាភិបាលសំណងពីបរទេសដែលមានគុណសម្បត្តិដូចជាសំណងរូបភ្នំបាទសំណងរូបការជួយនៅក្នុងរដ្ឋាភិបាលត្រាពេជ្រដែលមានគុណជាច្រើនប្រភេទរដ្ឋាភិបាលត្រាពេជ្របើជាឋានៈរបស់អ្នកមកការរបស់ស្ថានភាពឆ្នោតលើរដ្ឋាភិបាលត្រាពេជ្រជាជំនួយទីមួយរបស់លោកជាតែសកលធម្មមានបានចូលនេះនឹងម៉ាស៊ីនម៉ាស៊ីនតូតូម៉ាស៊ីនម៉ាស៊ីនតូតូបានទៅផ្នែកការគូបន្តទៀតបាទកែរំចង់ហើយកែរំចង់ហាក់ដូចជាវាយការពារច្រើនបន្តិចហើយហើយជួងគាត់បងទៅអត់អីទូទៅដែរអត់ទេអើយអូខ្លួនឯងមកទូខ្លួនឯងហើយថ្ងៃនេះបាទអរគុណព្រៃមិត្តតែមកទស្សនាទីនេះផ្ទាល់ពេញពេញតែម្ដងបាទការប្រកួតនេះបើរៀបចំនៅកន្លែង start នេះក៏ពេញហ្នឹងបាទចូលរួមទៅបាទឥឡូវនេះមួយជំរងទៅមួយជំរងមកទេរងដល់សម្រាប់តាចូលណាកែរំចង់បោកខ້ອຍច្រើនចែកទេថ្មីមកគេដាក់ជើងគាត់ព្រួយខ្លួនយ៉ាងម៉េចហើយកាច់ចូលឡើងអត់អីទេញ៉ាកណ្ដាលលោកឈឿនរត់បញ្ជាការប្រកួតរកដល់មកថតទៀតព្រៃថតទឹកតែបងឡើយឈប់ចាញ់ហើយតែកែចង់រត់ចាញ់ហើយគាត់ជើងក្រោមតែលោកគ្រងវិសាលបើអត់ចាំបងឡើយមិនដល់ណាបងវិញចូលកែហើយអូហុយកែខ្លាំងខ្លាំងព្រាវតលក្បាលមកយើងនឹងពីរទៀតបាទហើយចូលមួយមួយ
ដល់ចូលឆ្លើយទៅឆ្លើយមកដូចនេះគាត់ជើងក្រោមតាយ៉ាយ៉ាងម៉េចអត់អីទេដកផ្លូវមួយមួយបើសិនជាកីឡាករទី2នេះសម្រាប់ដោយការកាត់អីដោយបន្ទុកប្រហែលជាជិះគាត់ទៅសម្រាប់គណៈកម្មការបាទអត់អីទេតែចង់ថយរហូតតែចង់ដកផ្លូវរហូតយ៉ាងម៉េចចេះយកសាសឬយ៉ាងណាបងឲ្យបន្តចូលទីតាំងទៅមកដូចនេះទេអាចូលគាត់កែកំចង់ធ្វើស្ដាយអ៊ូផងឯងបាទហើយមកមិនអីខ្លាចរបស់កែកំចង់បាទពួកអង្គណយថាជួយវិញបងណយនៅតែសម្ដៅដែរពួកបន្តទៀតគណៈកែកំចង់ដកថយច្រើនដកថយជីជាងសម្រាប់ទៅលើគូខ្លួនបងណយសម្រាប់គាត់មួយមួយអត់ត្រូវដល់ចូលទីតាំងកែទៅហើយដល់ចូលបន្តទៀតគាត់ជាមិនធម្មតាបាត់ជើងក្រោមទៀតអាចចូលក្រោមវិញចាប់ទឹកទី4ចាឥឡូវនេះមុនឆ្លងចូលទៅដល់ទឹកទី5ដែលជាទឹកប្រដៃប្រត់សូមសំលេងអបអរសាទរឲ្យខ្លាំងខ្លាំងជូនដល់កីឡាករគូឯងរបស់យើងពេលមកចាអរគុណច្រើនបាទយើងឈានដល់ការប្រកួតគូទី5ដែលជាប្រដៃហើយទឹកទី5ដែលជាទឹកប្រដៃប្រត់បាទទឹកប្រដៃប្រត់ចូលមកដល់តបជើងម្នាក់បាទគាត់ក្រោមគាត់ជិះយកកៃឆ្វេងកៃឆ្វេងកៃរំចង់វងណយទៅចាំបាទអូលអើបាទគួរបន្តទៀតបាទទឹកចុងក្រោយនេះចំណៃគ្រប់ត្រូលរបស់ពលសេដ្ឋកិច្ចមួយដៃស្នាមរបស់រំចង់តតឆ្វេងបងណយតតស្ដាំបងណយតតឆ្វេងរំចោះអញ្ញាចង្គូបាទលោកនេះនឹងបំបែកបងណយដាចូលច្រឡរំចង់ថយរំចង់តតចាប់ចានថោះជាយើងកាយរបស់រំចង់អត់ចូលទេបាត់ក្រោមកែស្ដាំខុសវងណោះកែងពីរដងរបស់វងណោះអត់ចំបាទវងណោះនៅតែដើរចូលអញ្ចឹងខ្ញុំចង់ថ្ងៃនេះវាយស្លូតច្រើនណាស់អាញាកដាលឲ្យប្រកួតចាប់ចាប់ទឹកឯងមកចលោចេញឆ្វេងវងណោះតោះឆ្នាំកៃឆ្នាំមួយដៃកៃឆ្នាំរបស់កែរំចង់បាទកៃឆ្នាំរបស់បងឡើយអូតោះឆ្វេងខោះតោះឆ្វេងបងឡើយពីរបស់ចូលមកមកបាទតាមឆាថារបស់វងណយតតតាមខុសតតឆ្វេងកែស្ដាំអូតតតាមរបស់វងណយនឹងវាយគ្នាទៅចាំចាប់កដោទៅអូហូចាប់ហើយនេះយើងចាំមើលលទ្ធផលទាំងអស់គ្នាអាលើកនេះអត់ស្លាប់ដូចមុនទេបាទបាទពិតជាពិបាកកាត់ក្តីមែនតើចៅក្រុមថ្ងៃនេះជឿក្បាលហើយបាទហើយជាបន្តនេះសូមគោរពអញ្ជើញអៃដាមបតែមើលបើនឹងអស់លោកអៃដាមជឿកិត្តិយសច្រើនទៀតសូមអញ្ជើញឡើងនៅលើសង្វៀនដើម្បីធ្វើការប្រគល់មកខ្សែក្បាត់មកជូនដល់អ្នកឈ្នះសូមរំជើញអាដាមបាទសូមជើញ
ានបាញ់បាញ់លោកនាងបាទពិតជាជោគជ័យដកអារម្មណ៍ជាមួយនឹងការប្រកួតរបស់គូឯងយើងថ្ងៃនេះបាទអត់ទាន់ដឹងថានរណាជាអ្នកទទួលបានជ័យជំនះនោះទេបាទតែទៀតលោកនាងនឹងបានជ្រាបថាតើនរណាជាអ្នកឈ្នះនៅថ្ងៃនេះបាទតែទៀតខ្ញុំបាទនឹងអានបន្ទុកជូនហើយជាខ្ញុំនឹងអានបញ្ជូនជូនបន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យដឹងថានៅណាជាអ្នកទទួលបានបន្ទុកច្រើនជាងគេបាទលោកសីនៅញាជាទីមេត្រីបាទនេះគឺជាគោលដែលប្រិមិត្តទាំងរងចាំហើយលទ្ធផលជឿជាក់ថាអ្នកគ្រប់គ្រងទាំងអស់នឹងមានភាពបុកបោះទាំងអស់គ្នាបាទហើយសូមជម្រាបជូនបាទសម្រាប់ចៅក្រុមវ៉ែនសផល9រំចង់97បន្ទូវងណយ98បន្ទូសម្រាប់ចៅក្រុមអ៊ូសាតបង្គោលក្រហម9រំចង់96បន្ទូបង្គោលឃីវងណយ98បន្ទូសម្រាប់ចៅក្រុមឈឹមឆៃកែរំចង់97បន្ទូវងណយ98បន្ទូដូច្នេះជ័យជំនះបានទៅកីឡាករវងណយងងយជាអ្នកជំនះហើយតតាមខ្សែក្រវ៉ាត់ពីកៅរំចង់បែរឡានេះសូមអញ្ជើញអាដាមតៃមើលប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាប្រកបខ្សែក្រវ៉ាត់ជូនកីឡាករវងណយ